1.8ដៃគូជីវិតខ្ញុំខ្ពស់មែនព្រះហើយខ្ញុំ1.7ហ្នឹងចប់ ដៃគូជីវិតសម្រិតឯងខ្ពស់មែន 1.8 ដៃគូជីវិតរបស់ឯងតែម៉ែត្រ50ហ្នឹង 1.50 ចាំមើលកូនមកដឹងតែកទឿហើយ អត់អីទេកម្ពស់ប៉ុណ្ណឹងស្អាតអីកុំឲ្យតកូនកាត់ទៅរកឯងទៅបានទេ អាប៉ែឯងចង់ថាយើងមកខត់មែន Baby អើយក្តៅណាស់ ចង់ដឹងដល់អ្នកស្រីនឹងញ៉ាំអីនៅមកខ្ពស់មែនតិចគាត់ទៅរាប់ហាញ់ម៉ូតទៅ សម្រិតនៅថ្នាក់យើងមានសិស្សថ្មីហ៎កម្ពស់ឡើងខ្ពស់1ម៉ែត្រ8 1.8ដៃគូជីវិតខ្ញុំតា តោះទៅមើលចាំ តែមើលសិនអញ្ញងសេយោសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទជាសិស្សថ្មីឈ្មោះជីមីនមកពីប្រទេសកូរ៉េម៉ាក់ឯងបានហូបអីគេម៉ាក់ ប៉ាវាប៉ាឯងទៅមើលសម្រិតតិចមើលកូនយើងភ្ញាក់ពីគេងនៅ ធ្វើដូចមើលអត់ឃើញខ្ញុំវ៉ាវថ្ងៃនេះមកហូបឈ្ងុយម៉េះអូនចម្លែកម៉េះអត់ឃើញសម្រាប់ក្នុងបន្ទប់ចឹង អឺហើយកូនយើងមានដែរគ្រាប់លឿនចឹងណា ម៉ាក់ខ្ញុំនៅនេះអត់ស្រួលទេឆាប់ថតកូនទាំងអស់គ្នាអូន ទៅបងទៅទៅ ទៅមកឃើញខ្ញុំចឹងប៉ាម៉ាក់ហឹមចម្លែកម៉េះមិនដើរបុកខ្ញុំអត់មានអីចឹងមិនគេមើលឃើញខ្ញុំចឹង Hello ហេអត់ស្រួលទេវិជ្ជការតូឡាសេហាមានតែអស់អ្នកឃើញខ្ញុំចឹង សួស្តីសម្រិត សេនិក អឺសម្រិតមើលឃើញខ្ញុំដែរ សេនិកមើលឃើញខ្ញុំដែរមែន ខ្ញុំឆ្ងល់ហ่ะពេលខ្ញុំញ៉ាំពីដេកមកអត់មានអ្នកគេមើលឃើញខ្ញុំទេខ្ញុំខំស្អីសួស្តីឬមួយក៏ស្អីនិយាយអីក៏អត់មានអ្នកគេមើលឃើញខ្ញុំដែរមានតែសម្រិតទេដែលមើលឃើញខ្ញុំ មួយចម្លែកមែន It's emergency emergency កូនសិស្សទាំងអស់គ្នាតម្រូវឲ្យទៅផ្ទះវិញជាបន្ទាន់មិនអនុញ្ញាតនៅសាលានោះទេសូមធ្វើការថែរក្សាខ្លួនឲ្យបានប្រុងប្រយ័ត្ន ឥឡូវសម្រាប់ឯងឆាប់ហកកន្លែងលាក់ពួនទៅតែមិនតិចទៀតណានឹងមានមនុស្សមួយក្រុមណាតាមស្វែងរកផ្ទះពួកយើងហើយហើយនឹងចាប់ពួកយើងដើម្បីយកពួកយើងទៅពិសោធន៍ 01នោះឃើញហើយឃើញហើយឃើញហើយសល់តែមួយឯងចាំមើលតអស់ចំនួនពេជ្រភ្នែកគឺស្លាប់ហើយចុះសម្រាប់ឯងគិតមិនទៅខ្ញុំអាចពេជ្រភ្នែកបានទេខ្ញុំសល់តែមួយទេតែខ្ញុំពេជ្រភ្នែកគាត់ស្លាប់ជាមិនខានអូយយ៉ាប់ហើយចឹងចប់ហើយចឹងអឺលើថាអូនមួយហ្នឹងបកកែស្លាប់មកគេធ្វើអត់ឌឺសាហាវហ្មងនិយាយប៉ុណ្ណឹងមើលមុខទៀតវាយវាចោលហ្មងឌឺទៀតដាក់ហ្មង សម្រិតដែរអ្នកគ្រូឮថាកូនឯងណាដើរសន្លក់គេគ្រប់គ្នាឥឡូវមកបែកមុខបែកមាត់ទៀត មែនទេអ្នកគ្រូខ្ញុំសល់ពេជ្រភ្នែកតែមួយឯងខ្ញុំអត់ហ៊ានពេជ្រភ្នែកខ្ញុំស្រឡឹងមើលទៅកាន់គេគេថាខ្ញុំមុខឌឺឥឡូវគេវាយខ្ញុំ អឺហ្នឹងហើយកូនឯងឮថាពីមុនក៏ឯងឌឺគេមែនហ្នឹងណាឲ្យវាចឹងចោះអូសួស្ដីក្មួយមីងណាឮថាក្មួយសល់ចំនួនពេជ្រភ្នែកតែមួយឯងមែនអត់ បាត់មីងខ្ញុំសល់តែមួយឯងមីង អឺអត់អីទេអញ្ចឹងមីងមានច្រើនណាស់ចាំមីងផ្ដល់ជូនឲ្យ មីងផុតខ្ញុំអាចពេជ្រភ្នែកបានហើយអរគុណមីងមីងជួយជីវិតខ្ញុំ អឺអត់អីទេក្មួយអឺក្មួយធ្វើសង្សារមីងបានអត់ ហ៎មិនមានពុកមាត់ទៅជាប្រុសវិញចឹងហ៎ខ្ញុំបានដូរព្រលឹងមួយដៃគូជីវិតរបស់ខ្ញុំឯងមកទឹកហូចប់ព្រះអើយហើយខ្ញុំមនុស្សស្រីហើយមកឲ្យនៅក្នុងខ្លួនឬប្រុសចឹងមិនកើតអូយហើយពុកមាត់ចឹងទៀតចាស់ខ្លាំងណាស់ត្រូវទៅកោបពុកមាត់ចេញហើយ សម្រិតសម្រិត ឈ្មោះសំរិទ្ធព្រោះតា សម្រិតម៉ោង7កូនឯងការទៅរៀន ចាម៉ាក់អូបាទម៉ាក់កូនរៀបចំទៅរៀនហើយ លឿនលឿន បាទបាទបាទដៃគូជីវិតរបស់ខ្ញុំណារៀនសាលាមួយគ្នាតាប៉ុន្តែអត់ដែរចាប់អារម្មណ៍ឃើញប៉ិតហ្នឹងសោះកាលប្រមាត់ឲ្យឡើងសង្ហាហ្មងនេះប្តី ហើយនឹងការទៅរៀន បាទម៉ាក់កូនទៅរៀនហើយជំរាបលាម៉ាក់សិស្សច្បងឯងទៀតគេរៀនទី12ហើយជើងតែរៀនទី10ហ្នឹងតែអូយមកទឹកធំធំណា Hi Jessica លោកឯងពីណាគេមិនបានស្គាល់ឈ្មោះខ្ញុំ អូសំទោសខ្ញុំច្រឡំមនុស្ស រោគចិត្តអីបងសម្រិត អូសួស្តី ទៀតទៀតមកញ៉ាំបាយព្រឹកមួយអូនណាអូចាំមកយូរឡើងយូរ សំទោសអ្នកនាងណាគេដែរ អឺបាយឈួតហ៎អូនសង្សារបាយមកធ្វើប្រាំងដាក់អូនហ្នឹងមកធ្វើបាត់ការចងចាំអីត្រូវលើហ្នឹង យើអត្តពេនេះហ៊ានដូចមានសង្សារមុនយើងផងហ៎ឯងណាខំនៅ single ចង់ងាប់អំពមករកឯងសោះ okay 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 ពណ៌ខ្មៅពណ៌ក្រហមយកមួយណាយកពណ៌ខ្មៅអីចឹង សម្រាប់សមត្ថភាពពិសេសកូនឯងគេ គាត់ដឹងដែរម៉ាក់វាបានពណ៌ខ្មៅនេះអត់ដឹងសមត្ថភាពពិសេសគេផង អឺចម្លែកមែនម៉ាក់អត់ដែលដឹងថាវាមានពណ៌ខ្មៅសោះអឺកូនឯងចាំមើលសិនមើល បានម៉ាក់ជំរាបលាម៉ាក់ សួស្តីសម្រាប់ សួស្តីពិសេសសួស្តីផាន់ និយាយចឹងសម្រាប់ខ្ញុំមួយផានិតដែរលេងបានទីរៀនទៀតហើយ មិនចឹង ខ្ញុំចង់ទៅដែរទៅឲ្យបានទេ ពីអ្នកឯងដូរសាលាមែន អត់ទេអត់ទេ អត់ទេ ពួកយើងអត់បានដូរសាលាយើងគ្រាន់តែមកលេសម្រាប់ឯងទេ អឺហ្នឹងហើយអត់អីទេចាំគ្នាប្រាប់គ្រូឲ្យព្រោះឯងគ្នាតែមួយថ្ងៃហ្នឹងដែរហ្នឹង អរគុណច្រើនណាស់ពូម៉ាក់ OK bye bye ពូម៉ាក់សុំទោសណាគ្រូ សម្រាប់មិនកូនឯងមកយឺតចឹង អូមិញហ្នឹងឡើងទៅជួបនិយាយជាមួយនឹងពិសីមួយផានិតហ្នឹងណាគ្រូពួកគាត់ប្រាប់ថាចាប់ពីថ្ងៃហ្នឹងទៅគាត់លេងបានមករៀនទៀតទេណាគ្រូ សម្រាប់មែនរឿងក៏ប្លែកណាកូនពិសេសមួយផានិតណាស្លាប់តាំង3ថ្ងៃមុនណា មែនហើយមែនហើយមិនយកធ្វើចឹងសម្រាប់ពេលដែលសម្រាប់ឯងឈប់មួយអាទិត្យហ្នឹងពិសេសមួយផានិតណាគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់ហើយណា កូនឯងមានអានព័ត៌មានអត់ អ្នកទាំងអស់គ្នានិយាយលេងនិយាយមែន ពួកយើងអត់មានបាននិយាយលេងទេនេះកសែតឯងយកមកតាយកអានមើលអញ្ចឹងមានន័យថាសមត្ថភាពពិសេសរបស់ខ្ញុំអាចមើលឃើញពណ៌ខ្មៅព្រះអើយខ្ញុំទទួលបានពណ៌ខុសពីសង្គមកំណត់ឲ្យឯងតើខ្ញុំត្រូវធ្វើម៉េចទៅតើខ្ញុំត្រូវប្រាប់ពួកគាត់យ៉ាងម៉េចទៅតើពណ៌មួយនេះតំណាងឲ្យអ្វីទៅ វិធីមានតែម្យ៉ាងឯងខ្ញុំត្រូវតែទិញឡានពាក់កុំឲ្យគេដឹង សម្រាប់កូនឯងបាន color ភ្នែកបបៃតងហ៎ បានម៉ាក់ក៏បាន color បៃតងឯងតា តែប្លែកមែន color ភ្នែកកូនឯងមិនខ្សែមែន ហឹមគាត់ដឹងដែរប្រហែលជាវាតែមកថ្មីថ្មីដឹង អត់អីទេចឹងយ៉ាងហោចណាស់ក៏កូនឯងបាន color ភ្នែកពណ៌បៃតងដូចគ្រួសារយើងដែរ បានម៉ាក់ចឹងគាត់ធានណាយល់ទេម៉ាក់ សម្រាប់បាន color ភ្នែកបៃតង អឺត្រូវហើយគ្រួសារឯងបានបៃតងឯងត្រូវបានបៃតងឯង ល្អហើយចឹងតោះទៅរៀន OK មកម៉ាក់ OK កូនកូនទាំងអស់គ្នាបន្តិចទៀតនេះខាងសាលានឹងឆែក color ភ្នែករបស់កូនកូនតើនៅទាំងអស់នេះនឹងជូនទៅកាន់ system អ្នកគ្រូខ្ញុំសុំទៅផ្ទះមុនបានអត់អ្នកគ្រូខ្ញុំអត់សូវស្រួលខ្លួនសោះ អត់បានទេកូនខាងសាលាតម្រូវឲ្យកូនទាំងអស់គ្នានៅសាលាមិនអាចទៅផ្ទះបានទេអ្នកគេចវេះស្មើនឹងបំពេញផ្លូវច្បាប់ OK បងបន្តជើញចូល system scan ជប់សិនបងកានេះដូចប្រែពណ៌ភ្នែកសុំតែសោះឆាប់ខកខ្លួនគាត់ភ្លាម Can you see me? មួយហាប្រាសាខ្ញុំថ្ងៃហ្នឹងត្រូវនិយាយពាក្យថាហើយមិនទៀតអូយសាហាវចប់ហើយអញ្ចឹង សម្រាប់ដល់ផ្ទះយើងប្រហែលជាដាច់ភ្លើងកូនអើយពួកឯងម៉ាក់រលុយអត់សូវបានក្នុងខែហ្នឹង ហើយមិនទៀត សម្រាប់មិនកូនឯងនិយាយដូចអត់ដឹងខ្យល់អីចឹងម៉ាក់ខំធ្វើការចង់ងាប់ឯណាដើម្បីណាគេដើម្បីកូនឯងហ្នឹងឯង ហើយមិនទៀត ហើយមិនទៀតណាចាំមើលខែក្រោយម៉ាក់យកកូនឯងទៅនៅវត្តហើយសម្រាប់ដល់កូនឯងនៅមើលថ្នាក់ហើយគាត់ឈ្មោះគាត់អីផងណាអ្នកគ្រូទៅប៉ែតផ្លែដោយសារកូនអ្នកគ្រូឈឺខ្លាំងណា ហើយមិនទៀត ចុំមិនកូនឯងទៅនិយាយអញ្ចឹងមិនហ៊ានកំប្លែងណាសម្រាប់មិនបានអ្នកគ្រូស្រឡាញ់ខ្លាំងហើយទំនើងអស់ឯង ហើយមិនទៀត មួយសភៅហើយទៅទីចាត់ការមួយអ្នកគ្រូឲ្យលឿនហ្នឹង ប្រាសាខ្ញុំលើកណាក៏មិនដែលបានល្អដែរធ្វើបាបខ្ញុំរហូត អាឡូជំរាបសួរបងបងបាន call ពីសាលាអន្តរជាតិ OK ចូលរួមអបអរផងការប្រឡងរបស់បងថ្ងៃមុនបងទទួលបានចំណាត់ថ្នាក់លេខ1បងទទួលបានហាត់បកលរយៈពេល5ឆ្នាំទៅរៀនសហរដ្ឋអាមេរិក ហើយមិនទៀត អត់មានមិនទេអូនអូនឯងនិយាយអីចឹងអូនឯងទទួលយកហាត់បកលអត់មើលទៅ ហើយមិនទៀត អូនឯងត្រូវលុបឈ្មោះចេញពីហាត់បកលឯងបាយ អ្នកពងមើលនឹងចង់បានប្រាសាគេ comment មកចង់ឲ្យខ្ញុំធ្វើវីដេអូប្រាសាគេហើយមិនទៀត3 2 1 Happy New Year សួស្តីឆ្នាំថ្មីកូនសម្រាប់ខ្លួនឯងកាត់អី ចម្លែកមែនមិនឆ្នាំខ្ញុំនៅ error ចឹង អូប្រហែលជាវាកែកូនតិចតិចវាដើរវិញឯងកូនកុំគិតច្រើន បាទម៉ាក់មានសួរអ្នកគ្រូ ចាជំរាបសួរកូន អ្នកគ្រូមិនកូនសិស្សថ្នាក់យើងទៅណាអស់ហើយ ពួកគាត់កូនសិស្សថ្នាក់ហ្នឹងតាគាត់ឆ្លងថ្នាក់អី មានច្រឡំថ្នាក់ណាអ្នកគ្រូថ្នាក់ទី12 A ដើត្រូវអត់អ្នកគ្រូ ចា បាទអ្នកគ្រូឈ្មោះអ្នកគ្រូមុំត្រូវអត់ ចា ចម្លែកមែនមាននេះអ្នកគ្រូ ចាកូន សម្រាប់ព្រឹកមិញអាចចូលរៀនចឹង អឺព្រឹកមិញខ្ញុំចូលថ្នាក់អត់ឃើញពួកឯងទេ ចូលថ្នាក់មិនឯងនៅរៀនថ្នាក់មកព្រឹកអត់ឃើញឯងផងណា ខ្ញុំចូលថ្នាក់ហ្នឹងឃើញអ្នកគ្រូមុំឯងនៅក្នុងថ្នាក់ហើយសិស្សថ្មីទាំងអស់ពួកឯងទៅណា អេឯងនៅរៀនមកព្រឹកអត់ឃើញវាផងហ្នឹងណា ហើយគេថ្នាក់យើងថ្នាក់ទី12 A ដើ ថៃនឹងញ៉ាំថ្នាំច្រឡំនេះអីយើងរៀនទី10តាទី12ពីកាល ជុំ ឆ្នាំនេះឆ្នាំ2000ម៉ានហីអើយ2020ហ្នឹងហ៎ហើយកាត់អីមែនអត់អីធ្វើឲ្យខ្លួនឯងឆ្លងភពហ៎មានសុំហ៎ ហើយសម្រាប់កូនឯងកាត់អីហ្នឹងពាក់ម៉ាក់បែកអកលវិញផ្ទះចឹង កូនទិញវាយកមកលក់អកលមួយម៉ាស់ ហើយមិនណាសោះសោះទៅលក់មកលក់អកលចឹង អត់អីម៉ាក់ទីទៀតម៉ាក់ដឹងហើយ OK 3 2 1ឯងបានភ្នែកពណ៌ខៀវ ខ្ញុំមិនសម្រាប់ឯងអត់ទាន់បានភ្នែកពណ៌អីចឹង មិនចឹង ប្រហែលជាអត់ទាន់ដល់ពេលហ្នឹងកុំទាន់អភ័យពូម៉ាក់ OK ពូម៉ាក់ សម្រាប់មិនកូនឯងអត់ទាន់ទទួលបាន color ភ្នែកចឹង កូនអត់ទាន់ដឹងហ៎ម៉ាក់ គ្រួសារយើងទទួលបានភ្នែកពណ៌បៃតងតំណាងឲ្យភាពស្មោះត្រង់តែបើកូនឯងបានពណ៌ខុសពីហ្នឹងណាម៉ាក់នឹងកាត់កែកូនឯងចោល បានម៉ាក់ជំរាបម៉ាក់ កូនសិស្សទាំងអស់គ្នាសង្គមដែលយើងរស់នៅនោះគឺទទួលបាន color ភ្នែក3ពណ៌ពណ៌ទី1ពណ៌ក្រហមតំណាងឲ្យភាពក្លាហានពណ៌បៃតងភាពស្មោះត្រង់ពណ៌ខៀវគឺតំណាងឲ្យភាពស្រស់ស្អាតអ្នកដែលទទួលបានពណ៌ខុសពីពណ៌ទាំង3នេះនឹងត្រូវសម្លាប់ចោល ខ្ញុំន័យថាបើយើងបាន color ភ្នែកខុសពីគេ គឺនឹងត្រូវគេសម្លាប់ដល់ពេលដែលខ្ញុំទទួលបាន color ភ្នែកហើយ3 2 1ពណ៌ខ្មៅ ព្រះអើយខ្ញុំទទួលបានពណ៌ខុសពីសង្គមកំណត់ឲ្យឯងតែខ្ញុំត្រូវធ្វើម៉េចទៅតែខ្ញុំត្រូវប្រាប់ពួកគាត់យ៉ាងម៉េចទៅតើពណ៌មួយនេះតំណាងឲ្យអ្វីទៅ ម៉ាក់អានេះលើក្បាលកូនអីគេម៉ាក់ អាហ្នឹងគឺជាចំនួនលំដាប់នៅក្នុងសាលាដែលបញ្ជាក់ពីការសិក្សានិងអត្តចរិតរបស់កូនកូនបានលេខច្រើនណាស់ចាំន័យថាកូនណាគឺជាសិស្សអន់សង្ឃឹមថាកូននឹងកែប្រែ បានម៉ាក់ខ្ញុំលេម៉ាក់ Hello បញ្ញា យើងជួបបងអានគ្នាសម្រាប់ឯងបានលេខអន់ខ្លាំងណាស់ នេះគឺយើងពួកម៉ាក់គ្នា ពួកម៉ាក់ក៏ពួកម៉ាក់តែខ្ញុំអត់ចង់ដើរមួយមនុស្សបានលេខច្រើនចឹងឯងបាយ ខ្ញុំអ្នកគោស្មើ455 ត្រឹមត្រូវកូន Yes ទីបំផុតណាខ្ញុំបានសម្រាប់ថ្នាក់លេខ10ហើយ សួស្តីសម្រាប់ពួកយើងទាំងអស់គ្នាសុទ្ធតែជាសិស្សបកាយ មែនហើយមែនហើយ នេះអ្នកទាំងអស់គ្នាលំដាប់លេខ1ទៅលេខ9មែន ហ្នឹងហើយពួកយើងចង់ឲ្យសម្រាប់ឯងដើរមួយពួកយើងចឹងណាពួកយើងទាំងអស់គ្នាសុទ្ធតែពីលេខ1ដល់លេខ9បាទសម្រាប់ឯងមួយទៀតគឺចូលលេខ10 ខ្ញុំមានថាខ្ញុំអាចដើរមួយអ្នកទាំងអស់គ្នាបាន យើងចង់ឲ្យសម្រាប់ឯងចូលជាធីមរបស់យើង OK យើងចង់សម្រាប់ពួកយើងស្ថិតនៅក្នុងចំណោមលេខ1ដល់លេខ10ណាពួកយើងមិនប្រឡងក៏ពួកយើងជាប់ដែរ ខ្ញុំមានថាពួកយើងក្នុងចំណោមលំដាប់លេខ1ដល់លេខ10គឺមិនប្រឡងទេ ចាជាខ្ញុំទៅខ្ញុំលេខ3ខ្ញុំអត់ដែរកុហកអី OK ថ្ងៃនេះគឺយើងប្រឡងឆមីទី2កូនសិស្សទាំងអស់គ្នាត្រៀមខ្លួនហើយនៅនេះក្រដាសប្រឡង ខ្ញុំមកធ្វើលើគោ ហឹមមិនចឹងសម្រាប់កាត់អី ខ្ញុំធ្វើអីទៀតខ្ញុំបានចំណោមលេខ1ទៅលេខ10ហើយហ្នឹង ហឹមហើយពីណាគេប្រាប់សម្រាប់ឯងចឹង អត់ចង់ធ្វើ ហើយមកធ្វើរឹកយេពួកយើងជាប់ហើយ មិនខ្ញុំធ្លាក់អញ្ចឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រាប់ថាយើងបានលេខ1ទៅលេខ10យើងមិនប្រឡងជាប់ដែរមិនខ្ញុំធ្លាក់អញ្ចឹង ខាងសាលានឹងធ្វើការជ្រើសរើសយកសិស្សម្នាក់ក្នុងចំណោមសិស្ស10នាក់អ្នកដែលឈ្នះនឹងទទួលបានលុយ1លានដុល្លារចឹងហើយបានជាយើងចាត់ការចេញមុននោះ នេះពួកឯង នំខេកឬក៏បាយជុំជំរឿអីគេណាញ៉ាំបាយរាល់ថ្ងៃឯងញ៉ាំនំខេកវិញជុំមកគេគ្រប់គ្នាញ៉ាំនំខេកចឹង សម្រាប់ពួកម៉ាក់អូយឯងមើលឯងមិនដឹងអត់ឥឡូវគេដូរប្រព័ន្ធ system ហ្នឹងណាមានន័យថាពួកយើងគ្រប់គ្នាត្រូវញ៉ាំទៅធ្វើអីទៅតាមអ្វីដែលគេបញ្ជាហើយយើងអត់ដឹងថាណាគេអ្នកបញ្ជាយើងទេមិនសម្រាប់ឯងអត់មានញ៉ាំនំខេកដូចគេចឹង ខ្ញុំញ៉ាំហើយឯងញ៉ាំពីផ្ទះហើយអី គឺមួយទៀតពួកម៉ាក់និយាយចឹងបើសិនជាពួកយើងអត់ធ្វើតាមគេពួកយើងនឹងត្រូវស្លាប់ចឹងពិបាកមែនតើខំថាអ្នកដែលជ្រើសរើសហ្នឹងណាជ្រើសយកល្អល្អឲ្យពួកយើងចឹងពួកយើងអត់ពិបាកទេ អញ្ចឹងន័យថាខ្ញុំជាអ្នកកំណត់សកម្មភាពអមរុទូទាំងពិភពលោកអូយបើគេដឹងខ្ញុំចប់ហើយឈឺជក់អាចឬក៏ឈឺនោម កូនសិស្សទាំងអស់គ្នាជំរឿបានមកឲ្យពួកយើងទៅជួយទាំងអស់គ្នា វិញអ្នកគ្រូណាគេអ្នករើសណាគក់ម៉ែមកជួយអាចបន្ទប់ទឹកស្លាមានតែម៉ានហ្នឹង ឥឡូវហ្នឹងងាប់ទាំងអស់គ្នាឡើយ ជីកង់ឬជីឡានជីកង់ទៅជីឡានស្ទះពេញផ្លូវហ្នឹង អូយទៀតហើយជីកង់ទៅផ្ទះផ្ទះឆ្ងាយចង្អីអី យ៉ាប់ហ្មងបើដឹងថាណាគេអ្នកជ្រើសរើសដឹងទៅវាយវាងាប់ហ្មងអា អត់ងូតទឹកអត់ស្លៀកពាក់កៅអៅ សម្រាប់ម៉ាំងប៉ាឡើងការកណៃខកទេរៀនចំមិញម៉ាក់ឃើញកណៃអត់ទាន់ស្លៀកពាក់ផងហ្នឹង កូនហៅយូរហើយហ្នឹងណាម៉ែស្បាំងភ្នែកឯងខ្ញុំលៀមហាលុយម៉ែម៉ែពិសេសរបស់ខ្ញុំអាចជប់ពេលវេលាតែប៉ុណ្្នឹងអឺ កូនកូនទាំងអស់គ្នា5នាទីទៀតយើងប្រឡង អត់ដឹងអីលីងយកពីសារឲ្យគូទុកសិនប៉ុណ្ណឹងលេងបានប្រឡង ចំក្តារប្រឡងអ្នកគ្រូមិញបាត់តាណាបាត់អី អ្នកគ្រូផ្លេចយកមកដឹងអ្នកគ្រូ អ្នកគ្រូភ្លេចយកមកអ្នកគ្រូចាំស្អែកអ្នកគ្រូចាំស្អែកប្រឡងចាំស្អែក ណែចំសាយចំសាយចំសាយអ្នកគ្រូ OK ស្អែកចាំយើងប្រឡងក៏បានដែរ ជេស៊ីកា មួយមិញខ្ញុំមានអារម្មណ៍ថាមាត់តិចប្រឡាក់អីមិនទេ ធនាគារស្ប៉ាឡូអូនមានការអ្វីដែរ បងខ្ញុំចង់ដកលុយតែខ្ញុំបាត់កាតខ្ញុំទៅធ្វើម៉េចបង ដៃឡើងយើងជាចោលអ្នកណាកម្រើកយើងនឹងសម្លាប់ចោល ចង់ដឹងថាចោលពីណាគេខ្លាំងខ្លាមែនដោះមុខឲ្យចេញម្ដងពាក់សមុខខ្មៅហ៎ប៉ាចេះស្ដាប់ភាសាសត្វលុយដែរសាកមួយអាធូនីសិនធូនីអាហ្នឹងគោអញទៀតហើយអាធូនី សម្រាប់ក្មួយ បាទជំរាបសួរអ៊ំ ទៅរៀនមែនកូន បាទទៅរៀនតា មៀវមៀវម្នាក់ប្រុសនឹងស្អាតម៉ែ សូម្បីតែឆ្មាក៏សរសើរខ្ញុំដែរ និយាយគេក្មួយ អត់មានអីទេអ៊ំឆ្មានេះគួរឲ្យស្រឡាញ់ណាជំរាបលាណាអ៊ំ Hi baby អូហានេះមិនបាយមកអត់ប្រាប់អូនចឹង បងមក surprise អនឯងហ្នឹងណា ហូយមកចាក់ឯងនៅប្រុសថ្មីមក សម្រិតសម្រិតជួយគ្នាផងគ្នាមកសយោ ខ្ញុំគិតមើលសិនយោយាយយ៉ែមយកយោយោយាយយយាយយយំយាយយ យាយយ៉ែមយកយោយោយាយយោយាយយោយំ សុវត្ថិភាព អរគុណណាស់សម្រិតបើគ្នាមិនសម្រិតទេគ្នាក៏ជាស្លាំខាន ថ្ងៃក្រោយត្រូវខំរៀនរត់ខ្ញុំមិនអាចជួយឯងរហូតបានទេជំរាបសួរលោកគ្រូ សម្រិតជួយគ្រូផងគ្រូបានសច លោកគ្រូចចកចង់ចាប់ចាប់ ចចកចង់ចាប់ចាប់ សុវត្ថិភាព អេ សម្រិតប៉កែ យើងសំណាដែលមានសម្រិត អ្នកទាំងអស់គ្នាខ្ញុំមិនប៉កែរហូតទេសុំកំពឹងខ្ញុំរហូតអីត្រូវរៀនរនឹកខ្លួនឯងណា សម្រាប់ឯងចង់អាត្មានិយមរស់តែខ្លួនឯងមែន អ្នកទាំងអស់គ្នាមិនដើរតាមខ្ញុំទេកំពឹងខ្ញុំពេក សម្រិតសម្រិតជួយខ្ញុំផងខ្ញុំបានអក្សរខសម្រិតសម្រិតជួយដុល្លារផងទៅលើឡើងខ្ញុំអត់ចង់ស្លាប់ទេសម្រិត ខ្ញុំអត់ដឹងទេខអើយខំខំខៃ អូខខខាខខៃ អឺដុល្លារស្លាប់បាត់ហើយសម្រិតណាគ្រូអត់ជួយមិត្តភក្តិឯង មកនេះជួយបន្ទោសខ្ញុំទៅខ្ញុំមិនមែនមនុស្សប៉កែរហូតទេម៉ាកូនមកពីរៀនវិញហើយថ្ងៃហ្នឹងកូនហត់ខ្លាំងណាស់ សម្រិតជួយម៉ាក់ផងម៉ាក់បានអសមក សម្រិតកូនទទួលបានកាដូពីណាគេ យ៉ាយ៉ាយ៉ាយាយ បានពីយាយកូនហ៎ឆាប់ឲ្យមកប៉ាភ្លាមចាំពេលកូនធំណាចាំកូនបើកវាមើលណា តែកាដូរបស់កូនហ្នឹងប៉ា សម្រិតកូនត្រូវចាំណារាល់កាដូដែលបានពីយាយរបស់កូនណាត្រូវឲ្យប៉ាទាំងអស់ឮអត់ Happy birthday កូនកាដូបានពីយាយរបស់កូនមែន បាប៉ា ឆាប់ឲ្យមកប៉ាភ្លាមអត់មានយកទេកូនអាចបើកកាដូនេះបានទេពេលដែលកូនធំណាទើបប៉ាឲ្យមើលបានកូនណាហាមបំពេញច្បាប់ទាំងនេះឮអត់ Happy birthday to you សម្រិត ប៉ាកូនសុំបើកវាបានអត់ កាដូពីយាយរបស់កូនមែនអត់បានទេឆាប់ឲ្យមកប៉ាភ្លាម តែប៉ាកូនធំហើយណា សម្រិតប៉ាប្រាប់ថាម៉េចម៉េចរាល់ឆ្នាំណាតបន់មួយប៉ារហូតចឹងប៉ាហត់ណាស់ណាកូនកងតែបានបើកវាទេប៉ុន្តែអត់ទាន់ដល់ពេលឥឡូវហ្នឹងគឺប៉ាទុកសិន សម្រាប់អាសម្លាញ់កាត់អីហ្នឹងមុខសែនមែនថ្ងៃហ្នឹងថ្ងៃ birthday ផង ជារាល់ឆ្នាំមកពួកយើងតែទទួលបានកាដូពីដូនតារបស់យើងត្រូវអត់ អើបានរាល់ឆ្នាំហ្នឹងឯងបានរបស់ល្អៗណា តែខ្ញុំឆ្ងល់ថាឲ្យតែ birthday របស់ខ្ញុំណាខ្ញុំទទួលបានពីជីដូនជីតារបស់ខ្ញុំណាប៉ារបស់ខ្ញុំអត់ដែលខ្ញុំបើកទេ គាត់អត់ដែរឲ្យសម្រាប់ឯងបើកសូម្បីតែម្ដងមែន ត្រូវហើយគាត់ដែរបើកសោះតាំងពីតូចដល់ឥឡូវគាត់ដែរបានបើកម្ដងសោះ សម្រាប់គ្នាគិតថាប៉ាឯង មានអាកំបាំងលាក់ឯងហើយឯងត្រូវតែលួចបើកមើលប្រអប់ទាំងនោះថាវាជាអ្វី អត់ងូតទឹកអត់ស្លៀកពាក់កៅអៅ អត់កើតទេបើយកអត់ពាក់កៅអៅចំណែកថាខ្ញុំធ្វើអត់ពាក់កៅអៅដែរហើយមិនកើតធ្វើចឹងមិនកើតយកនេះបានហូបអីគេម៉ាក់ អូថ្ងៃហ្នឹងស្ងោរម្រះកូន អូយអត់អីធ្វើស្ងោរម្រះអត់ចេះញ៉ាំផង ចុះបើជំរឿនថ្ងៃណាតន់ទទួលបានផងហ្នឹងកូន ផ្ដល់ជំរឿម៉ាក់ជំរឿលោតមកហើយម៉ាក់ អត់បានទេយកមកហូបចាក់ចោលខ្ញុំទាំងអស់គ្នាលើឆាប់ទៅទិញ burger លឿនណាស់ម៉ាក់លឿនណាស់ ហើយខំធ្វើម្ហូបអស់មកកូនឥឡូវចាក់ចោល ឆ្ងាញ់មាត់ដូចប៉ុណ្ណឹង កូនសិស្សទាំងអស់គ្នាជំរឿនដែលគេជ្រើយើងណាមួយថ្ងៃមួយថ្ងៃឈួតឡប់មែនតើ មែនទេអ្នកគ្រូឡើងស្អុយខ្លួនពេញថ្នាក់ហ្មងយប់មិញអត់បានងូតទឹកទេមកដល់ឥឡូវក៏អត់បានងូតទឹកដែរចង់ដឹងដល់ហើយណាគេអ្នកជ្រើសរើសណោះបើដឹងវាយវាងាប់ហ្មងអាមនុស្សអីរើសអាក្រក់អាក្រក់ចឹង ដោយសារតែអ្នកជ្រើហ្នឹងណាអត់ធ្វើខ្លួនឯងទេ អញ្ចឹងមានន័យថាអ្នកជ្រើសរើសហ្នឹងណាអត់ធ្វើអីទាំងអស់ហ្មងអ្នកគ្រូ ហើយពួកឯងមានស្ដាប់មើលព័ត៌មានឯងគេថាចេះគេជ្រើសរើសហ្នឹងណាគេនឹងដូរមនុស្សក្នុងរយៈពេល3ថ្ងៃម្ដងណាអើយអញចង់ដឹងដល់ហើយតិចបានលើអញទៅ អូយបានលើអញបើបានលើអញវិញអញឲ្យពួកហ្នឹងងាប់ទាំងអស់ហ្មង អូយនេះសាយអាក្រក់ម៉េះងាប់ទាំងអស់អញ្ចឹងអញ្ចឹងបានលើឯងណាចាំមើលបានលើអញអញឲ្យធ្វើបាបពួកហ្នឹងម្ដង បើគេបដូរជំរឿសដូរអ្នករើសមែនណាខ្ញុំចប់ហើយអូយ ជំរឿសត្រូវបានផ្លាស់ប្ដូរ អើយសម្រិទ្ធមកថើបគ្នាមកលឿនងាប់លើយ 3 2 1ហ៎អាចដឹងពីអតិថិជនរបស់គេគ្រប់គ្នាល្អតា សម្រាប់សមត្ថភាពពិសេសរបស់កូនឯងអីគេអើ បានម៉ាក់សមត្ថភាពពិសេសរបស់កូនគឺកូនអាចមើលដឹងពីជាតិមុនរបស់គេគ្រប់គ្នា ចឹងក៏ឲ្យមើលម៉ាក់តិចមើល OK ម៉ាក់ ដាច់ដីដាច់ដីលីងដាច់ដីស្ងោនំស្រួយ អឺជាតិមុនម៉ាក់អ្នកលក់ស្រែកដី ចឹងតើបានយាយកូនឯងប្រាប់ម៉ាក់ថាម៉ាក់ចូលចិត្តញ៉ាំសណ្តែកដី ចឹងកូនទៅរៀនណាម៉ាក់ជម្រាបលាម៉ាក់ ចាកូនសម្រាប់ខ្ញុំនឹងថាសម្រាប់ឯងមានសមត្ថភាពពិសេសអាចមើលដឹងពីជាតិមុនរបស់គេគ្រប់គ្នាថត អឺ ចឹងមកខ្ញុំតិចមើលជាតិមុនខ្ញុំអីគេ OK ប៉ែតប៉ែ អូជាតិមុនណានីសាយអ្នកលក់តប៉ែចឹងបើជួយចិត្តញ៉ាំតប៉ែ សាំហានេះបាយមកអូនតិចមើលជាតិមុនអូនអីគេ OK អូនជាតិមុនអូនឯងឆ្កែចឹងមកយកចិត្តខាំបង បាយគ្នា អូនដល់ពេលដែលខ្ញុំត្រូវដឹងពីជាតិមុនរបស់ខ្ញុំហើយ3 2 1ម៉ាក់នៅក្បាលកូនហ្នឹងអីគេ អូនេះគឺជាការវោតសម្រាប់ឲ្យកូនរស់ឬមួយក៏ស្លាប់មានន័យថាវាគឺជាការសម្រេចចិត្តរបស់អ្នកគ្រប់គ្នា អញ្ចឹងយកមិនរស់ទៅបើកាលមុនខ្ញុំធ្វើអាក្រក់រហូតហ្នឹង អត់អីទេម៉ាក់នឹងវោតឲ្យកូនរស់ម៉ាក់ជួយកូនណាបានត្រឹមតែប៉ុណ្្នឹងឯង ចប់ហើយចឹងសម្រាប់សម្រាប់ចាំបានទេកាលពីរៀនថ្នាក់ទី5សម្រាប់ឯងធ្លាប់ឲ្យខ្ញុំស៊ីអាចឆ្កែហើយសម្រាប់ឯងប្រាប់ថាហ្នឹងសូកូឡាខ្ញុំសុំទោសបាច់សុំទោសទេឥឡូវខ្ញុំគិតថាសម្រាប់ឯងគួរតែស្លាប់ហើយជេស៊ីកា យើងចាំអត់កាលណាយើងសុំខ្ញុំបែកហើយយើងណាលួចតាក់តងជាមួយយ៉ាយ៉ាប៉េងប៉ោះចរិតយើងណាអន់ណាគ្រាន់តែចង់ខ្ញុំស្លាប់មកសោះក៏តាក់តងយ៉ាយ៉ាប៉េងប៉ោះដែរចឹងខ្ញុំគិតថាយើងណាគួរតែស្លាប់ សេហា សម្រាប់ឯងចាំអត់កាអីទី8ឯងពងជួឯងសម្រាប់លួចថតឲ្យដាក់ឲ្យគេមើលខ្មាស់គេឥឡូវខ្ញុំគិតថាសម្រាប់ឯងគួរតែស្លាប់ហើយ សេហាខ្ញុំសុំបងកុំពត់ខ្ញុំស្លាប់អីសេហា អូឥឡូវចេះខ្លាចស្លាប់ដែរ កញ្ញាខ្ញុំសុំទោសបើខ្ញុំធ្វើខុសចំពោះកញ្ញាកុំពត់ខ្ញុំស្លាប់អី ដល់អញ្ចឹងខ្លាចស្លាប់ហ្នឹងណោះហើយកាន់ស្អីគេនៅក្នុងដៃហ្នឹង នេះគឺជាលេខរបស់ម៉ាដាមដាដាកូឡូស៊ីជាមួយស្ប៉ាស្បែកសលាបហើយស្ប៉ាទៀតដល់តសហ្មង អឺមែនអខ្ញុំចង់បានណាឲ្យខ្ញុំបានអត់ចាំខ្ញុំវោតឲ្យយើងរស់ OK អរគុណកញ្ញាតោះគ្នាបងអាចធ្វើឲ្យពួកឯងសើចបាន មែនអត់មែនអត់ជឿ ឥឡូវបងអាចធ្វើឲ្យអូនឯងសើចបានណាវត្តឲ្យបងរស់ត្រូវ OK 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 Yes ប៉ុណ្្នឹងរស់ហើយយេ សម្រាប់កូនឯងបានអាយុប្រហែល កូនបានអាយុ456ឆ្នាំ អឺល្អណាស់អាយុវែងណាស់កូន បានម៉ាក់កូនជូនម៉ាក់100ឆ្នាំ អឺឲ្យម៉ាក់ច្រើនម៉េះ កូនចង់ឲ្យម៉ាក់រស់នៅជាមួយនឹងកូនបានយូរ OK I love you mom I love you too ណាកូន។ បងដកអកលនេះមួយមែន បាទបងដល់បកលហ្នឹងមួយអាយុ2ឆ្នាំ OK ខ្ញុំយកនេះមួយ OK បង ក្មួយអើពូសុំអាយុមួយឆ្នាំមកពូចិត្តស្លាប់ហើយក្មួយធ្វើបន់មកណាក្មួយ OK ខ្ញុំជូនពូ5ឆ្នាំ អរគុណខ្លាំងណាស់ បាទ ក្មួយ អរគុណពូ អរគុណ សម្រាប់មានបានអានព័ត៌មានអត់នៅខាងក្រៅមានក្រុម hacker បន្លំខ្លួនទៅអ្នកសុំទានណាអ្នកដែលឲ្យអាយុទៅកាន់គេគេ hack យកអស់ហើយ ខ្ញុំទើបតែដាក់អាយុឲ្យអ្នកសុំទាន5ឆ្នាំមិញតើ អញ្ចឹងធ្វើម៉េចទៅអឺអាយុឯងទៅណាអស់ហើយ សម្រាប់ឯងបានចំនួនថើបម៉ាន 20នាក់ហើយចុះយើងបានបាន ខ្ញុំបានតែមួយហ្នឹង ហ្នឹងហើយអត់អីទេគង់មានអ្នកស្រឡាញ់គេសុំយើងថើបអីទៅអូដល់មកជួយយើងនេះ bye bye សួស្តីសម្រាប់ សួស្តីសីហា ឯងសម្រាប់បានចំនួនថើបម៉ាន 20នាក់ លុយម៉េះឯងបាន0 អូអត់អីទេសីហាឯងខំប្រឹងទឹកខ្លួនឲ្យស្អាតទៅមានគេស្រឡាញ់គេសុំថើបច្រើនហើយ ប្រហែលឯងមកគ្រាប់បីដឹងហើយមិនសម្រាប់មិនដាក់ឲ្យគេឃើញលេខទៅ អូអត់ចង់ប្រហែលគេឃើញហ្នឹងណា អឺមិនអីទេស្អែកក្រសួងប្រកាសលេខយើងទាំងអស់គ្នាហើយថៃកើតអីមែន អត់អីអត់អី bye bye លាក់សលាក់សលាក់ឯងនៅ crush លើខ្ញុំទៀតអត់ ចាខ្ញុំនៅតែ crush លើសម្រាប់ឯងរហូតចឹង អឺអញ្ចឹងខាប់ខ្ញុំមួយបានអត់ អូយមែនអ អរគុណ Yeah សំណាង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  កើតអីកើតអីសម្រាប់ ពឹងមួយពឹងមួយបានអត់ OK និយាយមក ថៃមួយមកថៃមួយមក ថៃថៃនេះឈួតមែន អត់ទេអញមានការឥឡូវថើបមួយមកថើបមួយ ខ្ញុំឲ្យមកប្រេងស្អីទាំងព្រឹកនេះអេ អរគុណពូម៉ាក់ព្រះអើយសល់តែ2ម៉ោងទៀតទេនេះក្រសួងនឹងប្រកាសហើយខ្ញុំទៅធ្វើមកយើងតាមបានចំនួនថើប2នាក់ហ្នឹងអូអូខ្ញុំថប់ដង្ហើមអូ អូយបើស្អាតមកនេះចាំអូនជួយបញ្ចូលខ្យល់ឲ្យ បានអត់អីខ្ញុំជាហើយ ជុំជាលឿនមែន free ថើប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  បង បង មក មក free free ថើប ថើប មែន បាទអូនបាទ ពួកខ្ញុំថើបមែនអត់ អរគុណអូន free ថើប free ថើប free ថើប បងសុំថើបមួយបង OK បងខ្ញុំដែរបងដែរ Wow yes សួស្តីក្មួយ បាទពូ ពូសុំថើបក្មួយបានអត់ No ពូឲ្យ1លានដុល្លារ OK បរៀនកូនអ្នកមានឬក៏មើលថែឆ្កែអ្នកមានអើយខ្ញុំគ្រូបរៀនស្រាប់អីបរៀនកូនអ្នកមានមិនល្អមិនយល់គេឲ្យថ្លៃទៀត លោកគ្រូសម្រិទ្ធមែន បាទបងជំរាបសួរបង ខ្ញុំនឹង pay ឲ្យលោកគ្រូ500ដុល្លារ មួយខែមែនបង មួយម៉ោងលោកគ្រូ មួយម៉ោង500ដុល្លារ តិចពេកមែនលោកគ្រូ អត់អីទេបងអត់អីទេ ចឹងខ្ញុំទៅរកមើលដញ្ញាសិនដើម្បីទៅមកជួបលោកគ្រូ បាទបងអញ្ជើញបងអញ្ជើញ ខ្ញុំគិតថាលោកគ្រូនឹងស្ដាយក្រោយនៅពេលដែលជ្រើសរើសការងារនេះ មិនចឹងគាត់លេងសើចច្រើនមែន ខ្ញុំមិនអាចនិយាយអីច្រើនបានទេលោកគ្រូប្រយ័ត្នខ្លួន អត់អីទេ Hey bro. Oh hi, are you Daniel? Yes, I am. Alright, I am your new English teacher and my name is Samrit. Nice to meet you. Okay. Alright, so we can start now. Okay. មានបញ្ហាអីមែនលោកគ្រូ អឺម៉ាក់របស់ Daniel ប្រាប់ថា Daniel អត់សូវប្រកែខាងភាសាអង់គ្លេសទេប៉ុន្តែពេលលោកគ្រូឆែកមើលទៅឃើញថាសេបានល្អតា អឺប្រហែលជាខ្មោចឲ្យដឹង អឺនិយាយចឹងម៉ាក់ Daniel ទៅណាបាត់ហើយ អូម៉ាក់គាត់ទៅអ៊ីតាលីរយៈពេល2សប្តាហ៍ មិនក៏អត់ប្រាប់ teacher ចឹង ឆ្ងាយណាគេទៅគាត់ធ្វើប្រាប់ អើនិយាយទៅ ថ្ងៃអញ្ចឹង teacher ចង់ហូបទឹកអត់ Yeah ឈើដូចរៀងស្រេកទឹកដែរទៅយកមក This one's gonna be best for him. សំឡេងអីនោះ លោកគ្រូ អូយ teacher កើតអីគេធ្វើដូចភ័យភ័យដែរ ឈរដូចសំឡេងស្អីគេនៅខាងក្នុងនោះដូចស្រែកមនុស្សនៅក្នុងនោះ ហើយ teacher ឆ្កែហ្នឹងណា អូ Daniel ចូលចិត្តឆ្កែហ៎ បាទតែខ្ញុំអត់ចង់ឲ្យវារំខាន teacher អញ្ចឹងណាខ្ញុំយកវាធ្លាក់ទុក អូអត់អីឥឡូវឈើគិតថាយប់ហើយឈើអាត្រឡប់ទៅផ្ទះវិញណាចាំយើងជួបគ្នានៅថ្ងៃស្អែក OK goodbye teacher សារពីម៉ាក់ Daniel តើ ជំរាបសួរលោកគ្រូខ្ញុំភ្លេចប្រាប់ខ្ញុំត្រូវទៅអ៊ីតាលីពីអាទិត្យណាចាំមួយទៀតលោកគ្រូ Daniel កូនខ្ញុំក៏អាឡែស៊ីមួយសត្វឆ្កែ បើគាត់អាឡែស៊ីនឹងសត្វឆ្កែចុះក្នុងបន្ទប់ហ្នឹងជាអ្វីទៅ យេឯងបានអាយុ90ឆ្នាំសម្រាប់បានអាយុប៉ុន្មានឆ្នាំខ្ញុំបានលើឯងអូយលយមែនអាពេលឯងសំណាងរហូត Yeah. បងរិទ្ធខ្សែកហ្នឹងស្អាតណាស់ អនឯងចង់បានមែន ចង់បានតែបងបងឯងស្រឡាញ់ហ្នឹង អត់អីបងឲ្យអនឯងបាន បងឯងនិយាយលេងនិយាយមែនយេខ្ញុំស្រឡាញ់បងប្រុសខ្ញុំជាងគេ សំណាងថ្ងៃហ្នឹងចេញពីរៀនតែញ៉ាំអីមួយខ្ញុំអីអូតែជាប់រៀនគួរហ្នឹងជុំមួយថ្ងៃទៅខ្ញុំចង់ញ៉ាំអីមួយពូម៉ាក់ OK ពូម៉ាក់ អរគុណពូម៉ាក់ហៅឡូម៉ាក់ ឡូកូន កូនចង់ប្រាប់ម៉ាក់ថាកូនស្រឡាញ់ម៉ាក់ ហើយកូនឯងហ្នឹងកើតអីហ្នឹងបានមក sweet មួយម៉ាក់ណា ម៉ាក់ថែខ្លួនណា សម្រាប់កើតអីហ្នឹងកូន បាទដល់ម៉ោងទីណាកូនឆ្លេងទូរស័ព្ទ បាទប៉ា គូគីដល់ម៉ោងទីណាឆ្លេងទូរស័ព្ទ អើយបាទកូនលេងហ្គេមទៅម៉េចកូនលេងចាប់កូនតែក៏បានណា បោះ1ដល់3 1 2 អូយជួយបាច់ទៅក៏បានណា ស៊ូលីដល់ម៉ោងទីណាកូនឆ្លេងទូរស័ព្ទ អូតន់លេងហើយអងទំកាន់ទូរស័ព្ទមិញ បោះ1ដល់3 1 2 ទៅឡើយ 2កន្លះ2.3 3 បាបាខ្ញុំម៉ែបាបាខ្ញុំ 10លានដុល្លារខ្សែកមានណាទៅល្ងងយកខ្សែកទេយក10លានដុល្លារអទីហើយធ្វើឲ្យបងខាតអស់10លានដុល្លារ ខ្ញុំមិនដឹងបង អើម៉ាក់សុំលុយ40000មកទេ ណាកូន ជុំម៉ាក់នេះចិត្តល្អមែន ហ៎កូនមិនកូនឯងលុយលុយម៉ាក់ចឹង មានលួចណាម៉ែឲ្យកូនដែរ អេម៉ាក់អត់ដែរឲ្យលុយកូនឯង40000ទៅរៀនទេណាអូហ្នឹងហើយកូនម៉ាក់ឲ្យលុយកូនឯងទៅរៀនតើ40000ហ្នឹង ជុំអញ្ចឹងនេះថាខ្សែកនេះពេលដែលខ្ញុំកាំងវាខ្ញុំសុំអីក៏បានដែរ Hello ពិសី Hello សម្រាប់ និយាយចំសំមិញខ្ញុំអត់បានមករៀនទេខ្ញុំអាចពឹងឲ្យជួយធ្វើកិច្ចការផ្ទះបានអត់ បានបាទ OK តើណាក្មេងឆាប់ឲ្យលុយមកយកគ្មានលុយឯងទេអេឥឡូវថ្លើមធំហ៊ានតមាត់ផងហ៎មនុស្សអាក្រក់ដូចពួកឯងសំស្លាប់បាន10 perfect ខ្ញុំលាក់ទៅវាសិនកុំឲ្យមិត្តភក្តិខ្ញុំដឹងចប់នឹងថាពួកនោះមាន reaction មិនដែរ Hello អ្នកទាំងអស់គ្នាធ្វើអីហ្នឹង សុំទោសសម្រាប់ដែរយើងឈប់ដើរមួយគ្នាទៀតទេពួកយើងអត់ចង់ដើរមួយសម្រាប់ឯងទេ មិនចឹង ឯងប្រហែលជាបានតែមួយពីរបានលាក់គេចឹងហ៎ ប៉ុន្តែសុភ័ក្របានតែ7ហ្នឹង អើ7ហ្នឹងចិត្តស្មើ perfect ហ៎ OK បានខ្ញុំយល់គ្រប់យ៉ាង សម្រាប់យើងបែកគ្នា មិនចឹងអូន ឲ្យខ្ញុំដើរមួយយើងមិនកើតបើភាពល្អខ្ចោះយើងត្រឹមតែមួយពីរហ្នឹងខ្ញុំត្រូវរកអ្នកដែលល្អខ្ចោះជាងយើងទៀតហ៎ មកយល់គ្រប់យ៉ាងខ្ញុំសួរម៉ាក់ កើតអីហ្នឹងកូនមិនបានសិតមែន មែនទេម៉ាក់ស្រាប់តិចតួច ចាប់ពីថ្ងៃស្អែកទៅយើងមិនអាចលាក់ចំនួនលេខរបស់យើងបានទៀតទេខាងក្រសួងតម្រូវយើងគ្រប់គ្នាបង្ហាញវាជាសាធារណៈ OK ម៉ាក់3 2 1 សម្រាប់សមត្ថភាពពិសេសកូនឯងគេ អូសមត្ថភាពពិសេសរបស់កូនណាអាចដឹងពីឈ្មោះពិតរបស់គេគ្រប់គ្នា ចឹងមើលមើលកាម៉ាក់នៅពីក្មេងគេហៅម៉ាក់ថាម៉េច OK ម៉ាក់កាលពីក្មេងណាគេហៅម៉ាក់តាស្រីធំស្រីធំឯង ហឺឈ្មោះនឹងកំហៅម៉ាក់ស្អប់ហ៎ OK ម៉ាក់អត់មានអ្នកគេដឹងឯងកូនលាក់បាំងហើយយល់លៀមម៉ាក់ពួយអាប៉យមកអាប៉យអាបឿនជុំមិនបានស្គាល់ឈ្មោះអញធ្លាប់ឈប់ហៅឈ្មោះគេអាប៉យទៅទៅឈ្មោះខ្លួនឯងមានហៅខ្លួនឯងទៅ OK អាបឿនអាបឿន សម្រាប់ជួយមកឈ្មោះក្រៅខ្ញុំតិចមើល David ណាឈ្មោះពិតរបស់គាត់ឈ្មោះគេ OK ឈ្មោះអាចចម្រើន ងាប់ហ៎ខំក្រាស់ឡើងយូរកាប់ប៉ទៅឈ្មោះចម្រើនសោះ អឺ OK bye bye ពូម៉ាក់ Hello Jessica អូហានីថ្ងៃហ្នឹងបាយតនេះអត់ចង់បបបាយទៅញ៉ាំបាយ OK អូន OK អូនមកសួរណៃមួយមើលឈ្មោះអូនឯងឈ្មោះពិតហ្មង Jessica ចាឈ្មោះហ្នឹងមកអូនក៏ដាក់ឲ្យអូនកាក់នៅសហរដ្ឋអាមេរិក អអត់អីឈប់ចាំតិចស្រីពុយ ម៉ែបាយហៅឈ្មោះអូនអញ្ចឹងអូនស្អប់ណាគេហៅឈ្មោះអូនអញ្ចឹងបាយគ្នា អាប៉យ